អើយ៉ាំដឹកក្រុមនឹងនឹងនឹងស្គោស្គោជុញណ៎ណាតោះចុះសៀសៀកកសៀកកណាលេសតម៉ាអូនំតែប្រុសមួយទៀតហប់ហប់នោះប្រុសចាំចាំគ្នាប្រុសចាញ់ចាញ់នេះស៊ីនោះអូខេអូខេសៀកហ្គេមអេពីសូតទី54អ្នកអរគ្នាបាទហ្នឹងហើយកាលពីវីដេអូមុនអ្នកនរគ្នាឃើញខ្ញុំតែមិនទិញធំសុនតកហ្នឹងគឺថាខ្ជូតមែនតែខ្ជូតមែនតែហើយក៏មានការគាំទ្រពីអ្នកនរគ្នាច្រើនអញ្ចឹងឯហ្នឹងចិច្ចអេពីសូតទី54រួមមានធីមលេងជាមួយប្រូវីសាលគេហ្នឹងគឺគាត់កាលណាថាក្រូម៉ាស្ទ័រម៉ាស្ទ័រណានិយាយរួមទៅសាក់អន់និយាយតែខ្ញុំនឹងមួយឯងអញ្ចឹងសង្ឃឹមអ្នកនរគ្នានឹង enjoy ទាំងអស់គ្នាហើយ yes and stay tuned guys តោះឡើយយើងចូលទៅ game របស់គ្នាមុនចូលទៅ game កុំភ្លេចជួយ like អ្នកមួយផង comment ក៏បានដែរអ្នកគ្នាចង់ខ្ញុំធ្វើអីលេង Wii មួយស្មើលេង2ឬលេង3លេង4នៃជំនាញមិនឬមួយក៏មាន suggestion ដល់ខ្ញុំទាំងកុំភ្លើងអី comment ខាងក្រុមរបស់គ្នាអ្នកមកថ្មីតោះមក subscribe ទេ subscribe ពេលបើកសញ្ញាក្រឹងផងអូខេតោះឡើយយើងចូលទៅ game បាទឥឡូវយើងមាន5អ្នកអូច្រើនណាស់5អ្នកប្រុសបាទតោះនេះទូសັບនេះទូសັບនេះនិយាយនេះទៅ game លេងមកអីប្រូចាំនិយាយថាមិនអ៊ីនវ៉ាចូលណាគេច្រើនមិនមកវិញឡើយគិតគេមិនគិតចោលណាអូខេណៃតូចគិតចោលហើយអូខេហើយម្នាក់ស្អីគេនេះប្រូអីគេគិតចោលដែរណាអូខេតោះឥឡូវលេង3បាទ3 4ណាតោះលេងដាក់ spot ប្រូដាក់ spot អូខេអូខេតោះ let's go let's go តោះឥឡូវយើងចូលបាទលេង3តង9ក្រឹកក្រឹកក្រឹកអូខេណាបងប្អូនអញ្ចឹងឥឡូវយើងចូលទៅ game បងប្អូនបាទដឹងចောင်းណាទេប្រូអយ៉ាអ៊ីឈោរៀតអូហូយងាប់ទៀតហើយអញអើយអញខ្ញុំថ្ងៃមុនណាលេងអា spot ហ្នឹង100មុនលេងគ្រាន់តែចោះទុកមកចង់20នាក់ហ្នឹងចោះមិនបានលេងណាឯងរត់ដាច់ជើងចោលមកដល់គូខ្លួនចង់ហត់ទៅបាត់នឹងគេហត់ឆ្ងាយឆ្ងាយទេប្រូអីអូខេឥឡូវប្រូអីចោះតែ3ជាន់ចោះតែណាប្រូ3ជាន់អូខេតែ3ជាន់តើឥឡូវយើងឈីយើងលះល្អព្រោះវគ្គនេះឃើញអ្នកស្លុយស្លុយល្អល្អច្រើនណាស់អញ្ចឹងងារប្របានម៉ែអើយហើយតាណានោះអ្នកម្នាក់នោះមើអូកប់ម៉ែខ្វែងយាយគិតមិនដឹងអាអើយច្រើនច្រើនហ្នឹងមកបាត់ប្រូសៀនមួយសៀនមួយបាញ់ឲ្យហើយបាញ់ទៅសម្លាប់ហើយទៀតអូនអ្នកឯងបាញ់ឲ្យអស់ហើយបាញ់គ្នាហើយហ្មងបាត់ទៅតែមកវិញឆ្លៃបាត់ហើយចៃមែននេះបាញ់ងាប់ទេសេហែកមែនហ្នឹងបាទជីធីវេរីគូដអឺអឺអឺអាប្រកាញ់តែងាប់អូអាណាមកបាញ់ឯងយ៉ាងឯងអត់មានគ្រាប់ទេអីដៃណត់អូដល់ចុងវាយតែកុំខ្លាំងតែទៅពេញខ្លួនណាបែរណែអូខេអាយយអាយយផាមេស៊ីទៅវិញប្រូឯងមានគ្រាប់ថមសុនណែសុំគ្រាប់ថមសុំខ្លាំងមើលសួរប្រូនោះតិចមើលអាយយទៀត2នាក់ណាអីស៊ីបានម្នាក់ចេះអានេះគ្នាឯងគេគេសោះបើយ៉ាងងាប់ឯងគ្នាឯងសោះអីប្រូវិសាឲ្យលេងមិនអេស្មានងាប់បាត់ណាប្រយងាប់បាត់ហ្នឹងតែគេជីណេះដែរតើប្រុសមានគ្រាប់ថមសុនណែជីធីមានគ្រាប់ថមសុនណែជីធីអត់អីលេងសិនអត់ចូលក្នុងផ្ទះគេមានមនុស្សប្រូខាងនេះខ្ញុំឃើញមានអារម្មណ៍ថាមានអត់ទេប្រូសៀតអត់សុំមានអស់បាទចប់កជីកានមួយចាក់មួយមិញខ្ញុំបាច់ណត់អត់មានបានពងខ្ញុំមិនបានពងគេចុះអឺមនុស្ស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 អឺកាច់យកងាប់បណ្ដោយឡើងអត់របៀបឲ្យស្លាណាងាប់ចឹងហ្មងតែប្រូសំសឹកមួយប្រូសំសឹកមួយអូខេបាច់លេងឥឡូវអង្គុយមើលគេលេងដល់គេនិយាយថាស្នៀវស្ទីលស្ទីលលេងអ
អាយ៉ូយអាយ៉ូយអូអូស៊ីមួយស៊ីមួយស៊ីមួយអូហូហូអូខេអូខេហូហូអូអូចុះតែបានលឺលឺលឺប្រូលឺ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 ស៊ីស៊ីប្រូស៊ីអូខេអូខេជម្រើសធីមเมมเบอร์ខ្ញុំលេងជម្រើសធីមเมมเบอร์ខ្ញុំលេងអូកប់ម៉ាន knock down 1បាត់សាំចុយអាអើយងបាត់តិច knock down 1ជុំគ្នាយើងងបាត់ហើយប្រហែល1ទៀតប្រហែលម៉ែងងបាត់អូស៊ីម៉ានស៊ីម៉ានអូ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 កប់កប់ងបអស់អញអូវ៉ៃដល់ពេល5ដល់12អូយប្រហែល master ចឹងអូខេអ្នកនរគ្នាចឹងឥឡូវយើងចូលទៅស្រើទី2ទាំងអស់គ្នាបាទโอเคโอเคសួស្តីអ្នកនាងចឹងឥឡូវយើងចូលមកសឺទី2ទាំងអស់គ្នាបាទគឺកូនដៅខ្ញុំគឺ Rasway អូខេខប់ខប់ចុយឆ្ងាយពេញមើលកន្លែងខប់ខប់ហ្នឹងអត់បានចប់អើ Rasway អូខេអញ្ចឹងឥឡូវកូនដៅគឺ Rasway បាទដឹងថារੂអត់ទេយើងលេង2នាក់តែ2នាក់ប្រហែលជាលេងល្អជាង3នាក់ពីព្រោះឯងមិន3នាក់ហ្នឹងប្រូម្នាក់គាត់ចេញទៅបាត់ហើយអញ្ចឹងចង់និយាយថាក្នុងរੂគឺអត់មានលេង3នាក់ទេដល់តែលេងមួយ spot លេង4នាក់លេងយើង3នាក់ក៏ប៉ុន្តែលេងមួយ team 4នាក់អញ្ចឹងណាយ៉ាមានតែចាំអូខេឥឡូវចង់ទៅសិនបាទចូលឆាយសោះអ៊ូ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 បាទទូកឆាយមកយកហាំតែជ្រូកអូខេឥឡូវយើងចង់សិនបាទហើយអ្នកនរគ្នាសុខសប្បាយទេបើសុខសប្បាយខមមិនខាងក្រោមរបស់គ្នាមកបាទអឺចំពោះខ្ញុំសុខសប្បាយទេប្រូភាសាសុខសប្បាយទេប្រូសុខសប្បាយទេគ្នាប្រូសុខហើយសុខអីដូចសម្ដែងហ្នឹងសម្ដែងហ្នឹងអើយដល់កអូខេឥឡូវនេះត្រូវការធំសុនទៅបាទមានធំសុនគឺសบายចិត្តហ្មងព្រោះមាន skin អីហប់ត្រូវប្រកបដូចខ្ញុំដែរមែនទេប្រូអូយស្អីខ្លះវិញញ៉ៃច្រើនគឺខ្ញុំបងវាទៅយកទៅ Let's go ចុងធីម100ស្អីមែនទេប្រូមានម្នាក់ស្អីស្អាតម្នាក់ហ្នឹងក្មេងក៏ធំហ្មងខ្ញុំមានអារម្មណ៍ទៅក្មេងអូយើងអាចថាធំដែរធំដែរស្អាតទេប្រុសស្អាតទេអត់ដែរប្រហែលនេះទុកចិត្តនេះប្រុសហ្នឹងប្រហែលមានសួននំគេស្អីស្អាតទេប្រហែលងាប់ហើយប្រុសតែប៉ិតនិយាយលេងហ្នឹងណាប្រហែលតែសួននំឲ្យសុបាយសុបាយឃើញមានស្រីអញ្ចឹងណាយើងចេះនិយាយទៅវាចង់និយាយថាវា entertain ណាអីផប់តែប៉ុនមានសង្សាយទៅមិនទឹកគិតអីទៀតទេគិតតាណាទៀតអ៊ីវាមានណាលឺល្អណាសំសៀកឡុកឃើអស់អស់ហើយមានសុខម៉ែអស់ល្អដល់ហ្នឹងហើយមែនមែនអីមែនទៅល្អមែនលឺហ្នឹងចេះទេចាំចឹងអីអស្រីញីអីអូខេនិយាយលេងសើចទៅយើងចូលទៅហ្គេមនេះទាំងអស់គ្នា Go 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 អមមានអ្នកចោះរ៉ាស់បីសោះប្រូអត់មានប្រូអត់ទេឃ្លីនស៊ីយ៉ាងងងអីគេប្រូមកហ្នឹងគេលេងហ៊ានមែនណាអីណាប្រូកាយដល់ខ្ញុំអត់បានទេតែណារុំហ្នឹងប្រូតែទៅណាងាប់ហ្នឹងមកខ្ញុំងាប់អត់គេអាមែនទេសៃលិនសឺអូមែន silence ហ្នឹងស្រួលណាស់ប្រូបាញ់អត់ឃើញគ្រាប់ចឹងហ្នឹងឯងប្រូតែបបាញ់តូនមុខតែវា rain តិចដូចអាហ្នឹងហ្នឹងឯង silence វាបាញ់ទៅទេអូចង់វាតោះខ្ញុំទៅទទួលណែប្រូឯងយកខ្ញុំមកដឹកអេឈៀននេះប្រូទុកតែវាជូន Let's go bombing zone ងាប់ឯង2នាក់ដឹករារួចខ្លួនអត់ប្រឡាក់មកវិញ30 2-3ដងចង្ងាយមកនិយាយឲ្យថតវីដេអូហ្នឹងតែចង្ងាយមកក្លែកត្រូវបំមីងសូនត្រូវលោកញ៉ៃមែនសោយមកអូខេអ្នកនរគ្នាអញ្ចឹងឥឡូវយើងចាប់ដើមតរមនុស្សសិនបាទកុំឲ្យអ្នកនរគ្នា boring ពេកអញ្ចឹងយើងលេងសិនហើយចាំរមនុស្សហើយចាំយើងចាត់ការតទៀតអូខេកផ្លើបៃតងប្រយតិញក៏ប្រយមិនបើកប្រូបើកបាទ10ជីអឺដល់ទីមកកន្លែងហ្នឹងហ្នឹងបើកកន្លែង event ហ្នឹងអូយមកយីពីហេងមកចាក់ខ្ញុំបើកបាន skin បានបើកបាន skin អាយូមកណាប្រូអឺឃើញគេទៅស្រួលស្រួលហ្នឹងឯងបើកយ៉ាងដាច់ឃ្លាហ្នឹង
ខ្ញុំចេះខ្ញុំដបងមាន20ជិះមានបើកទេបើកលេងបើកបានអឺទៅដូចប្លុកប្លោធ្វើស្រួលហ្នឹងឯងនឹងអង្គុយបើកកែចាប់ដាច់ឃ្លីអត់បានទេអស់ជួយ30 40រៀលទៅដូចបលវល់មកមកហើយអាងុំហ្នឹងអាបើកហ្នឹងអានោះវាមានឲ្យតែឲ្យមិនណាឲ្យទៀតនិយាយពីថាចង្រៃអស់មានចង្រៃដូចប្រោះក៏ skin របស់យើងមិនយើងបើកយើងបើកអាកន្លែងវាតែមិនចាញ់មកបងហ្នឹងបើកអត់គេបានទេក៏ទៅអស់ពី2000ជិះមកអញ្ចឹងទៀតអូយ៉ាំទឹករបនឹងនឹងនឹងស្គោស្គោជុំណ៎ណែទៅទេតោះចុះសៀសៀកកសៀកកណាលេសអត់មកអូនឹងទេប្រុសមួយទៀតខប់ខប់នោះប្រុសចាំចាំគ្នាប្រុសចាញ់ចាញ់នេះស៊ីនោះអូខេអូខេអូយនិយាយថាកប់សេរីមកលេងជើងនេះទឹកដៃអត់បានទេកាយអត់បានទេលេសអត់បានទេអូខេចូលចូលមកចង់បាញ់ខៅហ្មងអេលុយសើមកធ្វើលុំលុំលុំមកបានទេហោះហោះតាមរោដល់ Yes ណាកប់កប់ទឹកដៃហីវិញស៊ីមកស្មតអរិញខ្លាចតាអ៊ីនធឺណិតខ្ញុំ slow ហឺតាអ៊ីនធឺណិត slow តែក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 មែនអ៊ីនធឺណិត slow យ៉ាងណាវាក្តៅមិនសិនវាឆាប់ដើម slow និយាយទូសាច់ខ្ញុំពិបាកធរអាហ្នឹងមួយរបស់អ្នកនរគ្នានិយាយតាមត្រង់មែនបាក់ចិត្តមកយោយយោយឡានអូឡាននៅមុខប្រូនៅមុខផ្លូវខ្នល់មុខនឹងមានហ្នឹងចុយមែងមានស៊ីបានម្នាក់ប្រូឲ្យស៊ីទាំងអស់ហ្នឹងអូប្រូធ្វើចឹងអស់ល្អបានហើយប្រូអើយមិនមែនណាក្នុងឡានក្រោយប្រូឡានក្រោយមកគំមានអូហ្នឹងហំបាញ់យ៉ាងងាប់ឲ្យប្រូសារស៊ីស្ទើធ្វើចឹងអត់សមទេនិយាយមែនណាមែនយេមែនតែស្វាឯងបានស៊ីមួយដែរវាបានស៊ីសោះចេះស្អូអីហ្នឹងយេតាប្រូតោតរាប់មុខមកស្រួលចាត់ការឆាប់ងាប់អូខេនោះអាមុខមុខនោះហមហបហប right យេទីម៉ែទី8យេមានសក់ខ្លះអូនេះមានប្រូនេះទុកខ្ញុំប្រូទុកខ្ញុំទុកខ្ញុំអានេះបត់នេះប្រូបាក់បត់ហ่ะបត់ហ่ะចាក់បាត់ហ oi ចាក់បាត់ហ oi អីអូគេឃើញឈ្មោះគេខ្លាំងអូគេឃើញឈ្មោះរញើតមកឃើញរីអត់បានទេសៀវប្រាំមីងតតប្រោតតអូខេ Let's go ជីហូបតនេះនេះសាច់ម៉ាក់នោះប្រោតដល់អាឡានឈុំវិញស្រួលជីស្រួលលេខទេនំងអ្ហាកែសតប្រោតជីចោជីបុកចោអត់ហ៎ហៀនណាស់រ້ອຍស្លុយរ້ອຍស្លុយអរណាស់វាចេញបាញ់ហ៎ញីបងញីញីញីមែននោះមើលណ៎ណែបងនេះមកអូនេះខ្ញុំបត់អាហ្នឹងបត់ទេបត់មែនហឹមដងសាអ្នកស៊ីទៀតអូស៊ីលឿនណាស់អូយតាប់បងស៊ីអត់ទាន់ទេស៊ីអត់ទាន់លឿនជួយយ៉ាយោយអីយោយអូខេយើងទៅណាទៀតត្រង់លោត្រង់មកត្រាប់មកបងត្រាប់ហ្នឹងហ្នឹងឯងទៅហ្នឹងមកឆាប់មកលោកនឹងប្រងបុតបុតលោកបុតរត់បុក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 ប្រងបុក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 ងាប់ហ៎ងាប់ណាស់ទៅណាស់ទៅហេងាប់ហ៎ងាប់ហ៎ងាប់ហ៎តោះស៊ីឲ្យខំនឹងក៏ឈាមអីស៊ីសិនប្រៃស៊ីឈាមចៃនេះស៊ីអស់ឈាមជាប់មិនឈាមហ្នឹងតោះអូនេះប្រូមានចាំផ្លែចោះសិនចោះសិនចង់វេយអត់នឹងចុចចោះមិញតោះអត្រាប់ថ្មីចិត្តធ្លាក់មិញតែធ្លាក់ត្រាប់ថ្មីឲ្យរកឡងហ្នឹងហើយនោះមកយើងបាញ់ស៊ីត្រាប់នឹងជីកន្លងត្រាប់ហ្នឹងណាដូចប្រុសប្រុសតាមងាយងាយស្រីស្រីហ្នឹងអេសអ20ញ៉ែវារត់ទៅណាអស់ហើយអូខេស៊ីមករយស៊ីតោះមើលសុំសុំអាយស្មៅមានអាយស្មៅចូលលឿនមកអូយដូចខ្ជុះអេប្រហែលបោះភ្លើងចោលទៅខ្ញុំស៊ីអាយប្រមាត់ប្រាប់ភ្លើងលេបបានតតតអីប្រហែលគេ
មានបារ៉ែតទេអាយោអូនេះស្គប់ពួរនេះអូកប់កប់ស្រីប្រហូតែសិនស្រួលខ្ញុំកាន់បារ៉ែតទៅបាញ់ជិតខាងអូអាភ្លើងស្នេហ៍ហ្នឹងហ្នឹងប្រូអូប្រូមានដឹងអូវាប្រវាយឆៅហ្នឹងប្រូយ៉ាងមិននិយាយតែចេះអូកាប់មកនេះនៅលើខ្ញុំគាត់តាមនៅលើហ្នឹងអត់ដឹងទេណាប្រូអូនៅលើប្រូនៅលើហ្នឹងអូអញអើយនោះមកបានប្រូបាញ់វាសិនណាប្រូមួយកុំបបាយទៅវិញសិនអឺអាយងាប់ទៅបានណោះអូយស្រួយទៅអូកប់អាយដងណាអូអាយដងអូយអាយដងហាត់ជួយសង្គ្រោះអូនអាយដងអូយលយអូយស្រួយមកគេមែនវើយអើយដល់ប៉ុណ្នេះដល់លេខ1ហ្នឹងបានធីមេតល្អល្អចឹងហ្នឹងអូយស្បជើងណាស់អ្នកនរគ្នាអើយតអូខេឈៀងមួយសិនប្រយោគកកាប្រអឺណៃប្រូជួយតម្លាក់គោកៅតិចអូមានឡាប់ប្រមាណ10បំងអូច្រើនណាຕົកតាំងពណ៌ហ្នឹងអូថមសុនរ៉ូបត់នេះទៀតលោយមែនណាឃើញប្រូអូសំបល់ពងម៉ែផ្លែចេះតិចមិនកាន់បាត់ឯបាញ់ដែរដកអត់តូនអូចាញ់ឆៅជាងគេងាប់មុនគេអាឲ្យរៀងទៅឲ្យរៀងថ្ងៃក្រោយទៅស្លុយអាណាស្ងៀមអត់ទេអូខេកប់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 អត់មានមនុស្សទេប្រូអើយអូឡានណាដាក់ឡានមករត់ដាក់ឡានមកអូទៅដល់ព្រៀងចូលបាទអូខេបាទផុតបាត់អើយអាយចាំមើលឲ្យមកវិញងាប់ហើយមកងាប់មកយីមែនមកមកមកនេះប្រូខ្លាចវាឡើងលើភ្នំឈើស៊ីយើងវិញហ្នឹងហើយប្រូអូឡាយលើភ្នំយើងមកនេះវិញហ្នឹងមានចិត្តអូនោះវាមែនអូខេវារត់ទៅណាហ្នឹងយើងទៅគេរត់ណាស់លោកព្រះហើយណាយកហ្នឹងអូប្រមនឹកខ្ញុំបាញ់ងាប់បាត់ហើយទុយមកច្បាស់មកគេមែនវូយអ្ហាអូអត់ឲ្យរត់ទេរត់ដល់មកកប់ងាប់មកតែមកតែមកដាច់ណែបាត់ហើយណែមកបាត់អឺមកវិញទៀតនេះអានេះដូចអាយុចង់ម៉ៃអូអញបាត់ពួនដាក់ញ៉ាលឿនចេញអត់ទីឡើងកោអូវាលេអូលេរត់ដល់មើលអូអានេះផ្សាកមែនណាអូនេះឃើញលឿនប្រូសួរបួរប្រូវាតម្លាក់លើវាអូខេវាតម្លាក់មួយតម្លាក់មួយចាញ់ញ៉ាំយើងជុំអូចោលហើយចោលហើយចោលអីយ៉ានេះគេដល់អង្គធ្វើស៊ីអូចាំធ្វើស៊ីណាទៅបីរួយខប់អូនោះឃើញប្រូអូច្បាស់ណាស់ប្រូសាមគ្គីសាស្ត្រនេះគេណ៎ណាទេប្រូខ្ញុំអត់ឃើញឯងអស់ហ្នឹងតាប្រូចូលមកប្រូចូលអត់តោះនេះវាសាមគ្គីតោះលូនបាត់ក្តាន់លើលឿនប្រូឯងណាប្រូនេះហ្នឹងឯងគាត់ចឹងណាជាប្រយោជន៍ស៊ីដែរអូខេកប់ខោអីមែនលុំលុំណាមែនកឡុំរៀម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 ណាអូខេចុយយ៉ាកប់ណាស់នេះម៉ាគីនោះបាញ់ល្អហ៎ហេអាបាននេះចោះឆៅឆៅយើងមកបាទដូចឆៅឆៅយើងបាទបានទេ
โอเคโอ้เมาคลายดิแหละปูนี่เว้ยซอปูเนี่ยได้บัดเนี่ยเอาให้ซอปูนเนี่ยเดี๋ยวโอเคต่อตึงหมอรอตึงโซนมั้ยต่อไหนสั้นได้กับมั้ยน่ะเราสั้นจำมาสตูจำโซนมาอย่างนี้รถเตอร์มินแลนด์ทำไงให้กูนั่งหัวโซนอัพยืนปั้นนี้ปั้นบิ๊กออยน่ะหูกล่องไหมโปรกล่องไหมเออแลนด์มาว่าโปรยะบ้านเนี้ยบ้านเนี้ยโปรตุ๊กจะไปโปรตุ๊กตุ๊กยี่ห้อยืนถอดชายแม่แม่แม่งอบได้มูจิตใช่ดอกมูยังโอ้กรอบแม่โปรสีออกเยอะได้บ่อยสีอันไหนแน่บ้างอืมสีดอกสีไอ้บ้างโปรสีไอ้บ้างโอ้หวานมากเลยเล่นเล่นสกิปโปรเจ้าสกิปเจ้าบ้างบัดไอ้เจ้าเรียนแจงโอเคใส่แลนด์ให้ปังเลยมุ้ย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 เลยแม่อัดเธอเนี่ยบ่อหาโซ่แล้วแกถอดมันได้มาได้รู้มุ้ยสามชอยอ่ะขอบขอบมามุ้ยมุ้ยก้าเราบังความบ้านเลยมุ้ยเลยใจบ่อแกบสนาเอ้ยน้องนานาด้วยจอยรอโซ่มาด้วยLet's go! Nó nắng rồi à? Nắng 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 Chụp bài hay chụp bài? Chụp bài rồi, bánh viên một ngày À, ông bên thẻ kết ôm bánh bật Ý, em bị nhạc trô khóc kia mất Chụp bài nắp rồi, bài mơ khước lúc này quay á đó Ý à À, bà cá chứ, ông bên khơi như bỏ một bài nhạy chết nhá เราชมกบสลบรถไอ้อะมันสลบได้เว้ยไปเลยเฮ้ยโว้เรากบสลบเรากบสลบไปโดนเราเฮ้ยเลยโอ้วิโรปันหนุ่มเตะหลังโป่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 งอัตราหมดมาดันเชิญหมดเชิญนะสกิมสกิมสกิมสิสิสิแม่รู้ยังบังบัดพลอยรู้ต่อรอยหน้าเชียงไหนซะนะเออครับนี่เป็นเกี่ยวกับมุ้ยไปไอ้สไลม์มุ้ยเราไปไอ้สไลม์มุ้ยตัวนี้มาแม่รู้ไปดันเชื่อโอ้รอยบอลเลยบอลไปไอ้นานาอะไรเนี่ยมันเป็นชิคุนสตาร์มันน่าบันเทิงเหรอนี่ไอ้เมื่อโอ้ได้ชมหลับไปบ่อ่ะโจลไรเมื่อไรรู้ไหมครับเออหัวแม่นะปีฮะซัมมัวโอเคเราคนนี้จะวิดีโอต้องไปจบตำนานเลยสักคำเดียวเราคนนี้จะวิดีโอนั่งซีจูนในไลฟ์วิดีโอไกด์บ๊ายบาย